អេអាដែរគេល្បីគេកាហ្វេមានជាមបងប្អូនហ្វុនកាហ្វេហ្វុនកាហ្វេខេត្តសៀមរាបយើងនឹងគេបើកយូរមីក្រូប្រាំងតែបានតើបងប្អូន អត់ដែរនេះមីក្រូបារាំងមកសៀមរាបមួយខែ5ដងដល់គ្នាឥឡូវយើងនៅហ្វឺនកាហ្វេបងប្អូនកំងកាហ្វេហើយអីស្ករ400 អត់ដែរស្ករ600ក៏មីក្រូប្រាំងអត់ឈឺដែរបងប្អូនមនុស្សអត់ស្នេហាអត់ចេះឈឺទេឈឺទៅអីគ្មានអ្នកមើលអេអត់ដែរនេះឈុតថ្ងៃហ្នឹងអត់អីណាយបងប្អូនបែបលើសលើសចេញរណ្ដៅត្រង់សេតិចតួចាបងប្អូនអត់អីណាយអានេះរៀងជូរមកឡើយដាក់ TikTok មកបានដែរបងប្អូន អារ៉ាមកវិញ come back ទៅមកហាងកាហ្វេយើងវិញបងប្អូនអូសបកកន្លែងថតរូបម្លេះអារ៉ាមីគ្រូប្រាំមិនថតរូបសារទេបងប្អូនអើដើរលេងជាមួយគេគេថាគេពឹងត្មងណាស់ដល់គ្នាអេសេតីនេះម្នាក់ឯងចង់30នាទីមីគ្រូប្រាំចង់វិលខ្ញាល់ត្មងបងប្អូននេះនេះសានេះសាផងអារ៉ាមីហាងកាហ្វេនេះអ្នកទាំងអស់គ្នាគឺថាគ្រប់ vibe ហ្មងបងប្អូននេះគ្រូប្រាំចោះចដោចូលព្រៃម្ដងអារ៉ាមួយវាបីចាក់អូយមកជួបបយមីគ្រូប្រាំឡើងធ្វើអត់ឃើញទៅក្នុងចិត្តគ្រួយបាស់ឆ្កូនអេអារ៉ាឆ្លើយបងប្អូននេះឥឡូវមីគ្រូប្រាំនាំមកមើលជាមបងប្អូនអេអារ៉ាខាងជាមរវល់បងប្អូនមកមើលកដោសិនណាបងប្អូននេះហ្វូនកាហ្វេកដោក៏មានទាក៏មានអើជាមក៏មានអត់តកោដុតតាំងតែមីគ្រូប្រាំងឃើញកូនក្មេងគេដាក់ការ៉ុតឲ្យជាមស៊ីអើហ៊ានទិញឯងមួយកែវ3000ឡងអញធ្វើទៅអង្គុយចិត្តក្មេងឯងមើលច្រឡងច្រឡងលួចរបស់វាដាក់ដែរហ្នឹងសុំវាដាក់ម៉ែគេអត់នៅបងប្អូនម៉ែគេអត់នៅគ្រូប្រាំងឆ្លៀតបើក PR របស់គេផ្ញើឲ្យអំឡុងពេលមីគ្រូប្រាំងពងដើរលេងញ៉ាំបាន PR របស់គេគឺថាមីគ្រូប្រាំងអត់យកគឺថាចែក fan បងប្អូនអស់គ្នា ក្នុង PR របស់គឺថាមានកបោបដ៏ស្រស់ស្អាតមួយអ្នកនរគ្នាជាមួយនឹង sticker ហាងរបស់គេអ្នកនរគ្នា PR របស់គឺបានទៅដល់ប្អូនម្នាក់ឈ្មោះថា Darwin គឺជា top fan របស់មីគ្រូបារាំងបងប្អូនអរ៉េត្រឡប់មកវិញគឺថាពេលមកលេងសៀមរាបអ្នកនរគ្នាគឺថាមីគ្រូបារាំងសុំ recommend កន្លែងនេះខ្លាំងមែនតើអ្នកនរគ្នាអ្នកដែលធ្លាប់មកគេដឹងហើយតែមីគ្រូបារាំងអត់ដែលធ្លាប់មកបងប្អូនចេះតែណែនាំបងប្អូនតណាបងប្អូនចំពោះកន្លែងថតរូបណាបាយបាត់